ខ្ញុំបាទគឺជាទាស្លៀកសំពត់ដើរបាញ់គេ ខ្ញុំមកនេះគឺខ្ញុំមកតុបតែងខ្លួនជាសត្វទាដែលទៅតែចេញ event ថ្មីថ្មី ហើយអត់ event ចេញខ្ញុំក៏ចេញឈុតទានេះតែម្ដងទៅ សំខាន់ឈុតទានេះខ្ញុំពវល់តែម្ដងបានអ្នកទាំងអស់គ្នាពិតជាហេងក្លាមែនតើបើសិនជាពវល់អត់បានគឺខ្ញុំអត់ចាប់ទេនេះយើងអត់ចូលចិត្តឈុតទាឈុតនេះអាក្រក់ចុយអាគ្នាយើងហើយមើលណាគេខ្លះដែលបានឈុតទាហ្នឹងជួយ comment ប្រាប់ខ្ញុំម្នាក់មួយមកនិយាយទៅគឺអាក្រក់ខ្លាំងមែនតើគ្នាយើងហើយមើលរៀងនិយាយទៅហើយខ្ញុំអត់ដាក់ sky វិញទេគឺខ្ញុំជា ski ឲ្យអ្នកទាំងអស់គ្នាមើលឈុតវាតែម្ដងទៅហើយចំពោះឈុតនេះគឺខ្ញុំ rate ឲ្យ4លើ10អ្នកទាំងអស់គ្នាគឺអត់ស្អាតទេញ៉ៃញ៉ៃមែនទេដូចវាក្បាស់ឈុតចេញអ្នកទាំងអស់គ្នាវាក្បាស់ឈុតចេញមែនឈុត season 1អីវាមិនចេញវាមកចេញឈុតទាណានោះវាតន់ trend មកពីណាទេវាដឹងវាយកមកពីណាទេអ្នកទាំងអស់គ្នាហើយយ៉ាហ្នឹងហើយសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះគឺជាការធ្វើវីដេអូ YouTube របស់ខ្ញុំជាលើកទី3ហើយអ្នកទាំងអស់គ្នាអញ្ចឹងសង្ឃឹមថាអ្នកទាំងអស់គ្នាកុំភ្លេចជួយចុច like និង subscribe ខ្ញុំម្នាក់មួយពងពងមកចឹងហើយវីដេអូនេះគឺអត់មានអីច្រើនទេគឺធ្វើការលេងហ្គេមវគ្គ rank ឲ្យអ្នកទាំងអស់គ្នាមើលមួយហ្គេមទៀតអញ្ចឹងណាជាមួយនឹងឈុតទាកប៉ារបស់យើងហើយកន្លែងនេះចុះមកបានកំភ្លើង AC8 មួយសាប់បានមកឃាទេអ្នកទាំងអស់គ្នាក៏លេរ៉ាលេរ៉ារកអាមួយទៀតនៅក្នុងផ្ទាំងក៏បាញ់ទៅត្រូវបានមកឃាទៀតអ្នកទាំងអស់គ្នាបាន2 kill បាទដែរចុះមកតមក2 kill គីឡូប្រូអញ្ចឹងមែនណាអ្នកទាំងអស់គ្នាហើយបន្ទាប់ពីយើងមក2 kill មកយើងក៏ធ្វើការរូតអីវ៉ាន់រូតអីធម្មតាទៅព្រោះយើងមានភាពជឿជាក់លើខ្លួនឯងអីចឹងទៅហើយលូតចោលលូតឡើងក៏ឃើញចាក់សពយើងថាអូមិនតាន់រើសទេយើងក៏រត់ទៅរើសសិនដើម្បីមើលគីឡូមានកាភ្លើងដែលយើងចូលចិត្តអីចឹងណាអ្នកទាំងអស់គ្នាហើយទៅដល់ម៉ែហើយគឺដោយការគិតមែន MP5 អ្នកទាំងអស់គ្នាខ្ញុំចូលចិត្តកាភ្លើងរះណាស់អ្នកណាលេងមកខ្ញុំដឹងហើយខ្ញុំចូលចិត្តតែកាភ្លើងរះទេកាភ្លើងស្នាប់ខ្ញុំមិនសូវបានលេងប្រហែលទេខ្ញុំស្រឡាញ់កាភ្លើងរះព្រោះអីយើងវាឆាប់យើងឈុតក្បាលគេស្រួលអញ្ចឹងណាអ្នកទាំងអស់គ្នាតែតកកដល់លឿនបន្តិចហើយកន្លែងនេះដែរយើងក៏ឃើញគេបាញ់គ្នាទៅយើងក៏ធ្វើការចូលរួមជាមួយនឹងឃើញប្រុសនេះបកតកឲ្យរើសអ៊ីវ៉ាន់តំណងពេកយើងក៏សាប់វាពីពីគ្រាប់ជាមួយនឹង AC8 របស់យើងបានមកខៀទៀតទៅចឹងហើយយើងក៏ធ្វើការទៅផ្ដាច់តែម្ដងទៅដើម្បីយក kill ហ្នឹងណាអ្នកគ្នាយើងផ្ដាច់មកយើងមិន3 kill តមកយើងឃើញពុកម៉ាក់វានៅពីមុខមួយទៀតណាអ្នកគ្នាយើងក៏ធ្វើការកលេកលេដើម្បីរកមើលប្រឡោះបាញ់វាចឹងណាអ្នកគ្នាហើយវាពិតជាពិបាកមែនទែនមើលទៅអត់មានឃើញវានៅវេទនាទេឃើញវាមួយទៀតវាបាញ់មួយស្មើមួយយើងមកមកក្របដាច់ team បាត់ជាមួយនឹង AC8 របស់យើងលយខ្លាំងមែនទែនហើយបន្ទាប់ពីយើងបាញ់មកមួយ kill មកយើងក៏ធ្វើការបោកឈាមបោកអីទៅហឺតអីចឹងទៅយើងក៏រត់មកថាអូអញនឹង item ឆ្ងាញ់យកចិត្តស៊ីវ៉ាន់មកអីវ៉ាន់ច្រើននឹងចឹងស៊ីចុយមកស៊ីស៊ីបើឃើញគេចុះមកអាយ៉ាចំណៃអញមកទៀតចុះមកទាញកំភ្លើងមករើសមក trade អត់ត្រូវ smooth ខ្លាំងពេកឈុតលើចូលម្ដងវ៉ាអើយយ៉ាពីរអ្នកគ្នាយើងភ័យកន្លែងញ័រដៃមែនទេពីរអ្នកគ្នាយើងធម្មតាណាយើងធ្វើការឈប់ទប់មួយជាងយើងបានបាំងជាងយើងមិនងាប់បាត់គ្នាយើងមួយពីរស៊ីផុយណាគ្នាមួយខ្ញុំអីគ្មានអីឲ្យស្បៃមួយខ្ញុំទេប្រឡាឲ្យស្បៃហើយបន្ទាប់ពីយើងបាញ់មួយពីររៀងហត់មកយើងក៏ធ្វើការបោកឈាមមួយទៅបាន6 kill ហើយរៀងជឿជាក់ជាមួយនឹងខ្លួនឯងដែរយើងក៏ធ្វើការអីវ៉ាន់មួយទៅរូតអីវ៉ាន់រូតអីឲ្យស្អាតមួយទៅដើម្បីយើងធ្វើការតរក enemy បន្តទៀតចឹងណាណាគ្នាយើងហើយចង់និយាយថាទៅជាលុចអែមអញ្ចឹងទៅដោយសារតែយើងហ្នឹងវាលេងមានភាពជឿជាក់ដែរអញ្ចឹងទៅជាមួយនឹង AC8 របស់យើងហើយកំលើ MP5 ហ្នឹងអត់ដូរទេរើសបានអាណាលេងអាហ្នឹងតាំងពីដើមណាដល់ខ្ញុំចឹងមកគ្នាយើងតែថារើសបានហ្នឹងយើងលេងជក់ដែរអាហ្នឹងតែហ៊ានតោកំលើគឺលេងជាណាគេទេហើយវីដេអូក៏បានកាន់មកដល់កន្លែងនេះដល់រក enemy អត់ឃើញកាន់មកដល់កន្លែងនេះជួបជាមួយនឹងគេរត់ក្បែរច្បងគ្នាយើងសប់ពី3គ្រាប់វាបកទៅកក់លឿនពេកគ្នាយើងហើយទ្រាំតែ2គ្រាប់ទៀតខ្ញុំស៊ីបានមួយខេទៀតយើងទៅកាបើកម៉ូតយើងមួយមកយើងមើលឃើញ scan អាយ៉ាឃើញអត់កើតដែរពីរអ្នកគ្នាហើយក៏ធ្វើការសេរីស្រង់សេរីស្រង់គូតនាតន័យលេចកើតខ្លាចជាប់តាក់អញ្ចឹងណានេះមួយ4ពិបាកស៊ីគ្នាយើងមួយ4ទល់មុខថាមួយ4ឆ្ងាញ់សើអីណាគ្នាយើងក៏ធ្វើការកវេកវ៉ាដើម្បីរក enemy អញ្ចឹងទៅរត់រត់จะឃើញគ្នាគេចូលទៅមួយទៀតនេះកំពុងប៉ះគ្នាអញ្ចឹងទៅយើងក៏ធ្វើការកវេកវ៉ាកវេកវ៉ាតររត់យកឃើញអាគេគ្នាអាពីពីងគ្នាយើងអូយីដល់វិជ័យវិថាដេញខ្ញុំខ្ញុំឃើញពីពីខ្ញុំខ្លាចមកនេះខ្ញុំអត់ហ៊ានទៅចិត្តទេហើយយើងក៏បកវិញនៅពីពីមួយទៅបាត់ហើយយើងបកវិញបើក scan មួយយ៉ាឃើញតែម្នាក់យើងក៏ធ្វើការចូលទៅដាក់ទៅចូលក្បាលមួយ។ ខប់សេរីរីរីមែនតើនៅកន្លែងនេះឆូតក្បាលអែមខ្លាំងមែនតើខ្ញុំនឹង AC8 ខ្ញុំឆ្លាញ់ AC8 មែនតើគ្នាយើងហើយយើងដល់ទាញកំភ្លើងរះមករះត្រេតទៅអត់ឃើញគ្នាយើងចូលមកយ៉ាប់ពីរនាក់គ្នាយើងអើយប៉ាំងណុកអែចាប់គ្នាយើងហ่ะបាញ់គេគ្មានឈ្នះទេគ្នាយើងអើយណុកមកទៅដាច់ team ដាច់ team ស្អីគេបដាច់គេណានេះហើយមកមើលគ្នាខ្ញុំនេះគ្មានលេងលើដបូលហងអីហងបាញ់ឈោបាញ់ញ៉ៃញ៉ៃពេញនឹងគ្នាយើងហើយនិយាយទៅគ្នាខ្ញុំគឺពិបាកមែនគ្នាយើងហើយយើងចូលលេងម្នាក់ឯង4នាក់ចូល solo 4នាក់នេះយើងអញ្ចឹងទៅយើងចាប់គេចូលក្រុមយើងអញ្ចឹងទៅយើងលេងនៅជួបតែគីឡូចម្លែកចម្លែកឲ្យគ្នាយើងមកធ្វើលេងហើយគ្នាខ្ញុំនេះមិនបាច់និយាយលេងអត់ចេះជួយគ្នាទេកើបតែលើផ្ទះហ្នឹងគ្នាយើងហើយខ្ញុំពិបាកខ្លាំងមែនទេអត់ដឹងថាត្រូវធ្វើម៉េចទេនេះបកស្រាយប្រាប់អ្នកនរគ្នាថាម៉េចហើយយូរពេកវីដេអូក៏បានកាន់មកដល់កន្លែងនេះទៅដើម្បីឲ្យអ្នកនរគ្នាមើលកុំឲ្យមានអារម្មណ៍ថាធុញអញ្ចឹងណាចូលមកដល់ pro លេខ2ក៏ធ្វើការរត់មកដល់ជួយខ្ញុំនៅគ្នាយើងហើយមិនដឹងអាប្រវត្តិជួយខ្ញុំពិបាកមិនគ្នាយើងឡើងលើផ្ទះហ្នឹងរកប្រឡោះឡើងអត់ឃើញទេហើយខ្ញុំចុះមិនតមកបានសន្ទោផងគ្នាយើងស្រាប់តែនំមួយទៀតហើយគ្នាយើងអាមួយលើតពលកើបាញ់គេមិនតមកមកខៀលដាច់ team គេផ្ដាច់ទៀតហើយគ្នាយើងហើយខ្ញុំក៏ធ្វើការចុះរៀងវៀងវៀងសិនទៅខ្ញុំអត់តន់ចូលទៅទេព្រោះខ្លាចគេសាប់លើឆាត់យងអីចឹងណាអ្នកនរគ្នាហើយយើងក៏ធ្វើការចុះគ្នាកន្លែងនេះមិនដឹងថាឈ្មោះអីទេអ្នកនរគ្នាស្គាល់ឈ្មោះជួយ comment ប្រាប់ឈ្មោះម្នាក់មួយមកខ្ញុំអត់ស្គាល់ឈ្មោះទេ map ថ្មីនេះគឺផ្ទះក៏ពិបាកអីក៏ពិបាកដែរយើងអត់សូវស្គាល់តំបន់ទេយើងក៏ធ្វើការចុះរូតអីបានលូតអីធម្មតាទៅយើងឃើញគ្នាយើងស្លាប់មួយទៅយើងក៏ធ្វើការរត់ទៅរកកន្លែងទូជួយគ្នាសិនទៅគ្នាកុំឲ្យដាច់ team ដាច់អីចឹងណាគ្នាយើងយើងជួយគ្នាហើយយើងក៏ធ្វើការរើសអីវ៉ាន់បន្តទៀតអីចឹងទៅដោយសារតែយើងមិនទាន់មានអីវ៉ាន់គ្រប់គ្រាន់ទេចឹងយើងអត់អាចបាញ់ឈ្នះគេទេចឹងយើងក៏ធ្វើការរើសអីវ៉ាន់មួយមួយទៅហើយលេងមួយមួយលេងមួយមួយឃើញខ្ញុំថ្មីក៏មកចង់ដេកត្រួយអាយ៉ាកន្លែងនេះយើងធ្វើការរើសអីវ៉ាន់រើសដាវបានដាវឃើញយូរពីក៏រើសដែរគ្នាយើងរើសបានកំភ្លើងអីដំបង AC8 ទៀតហើយគ្នាយើងខ្ញុំឆ្លាញ់ AC8 ដែរឥឡូវកំមុនអត់ទេគ្នាយើងសອບ AC8 ឆ្លាញ់100គ្រាប់ឥឡូវ100គ្រាប់ខានលេងយូរនេះពិបាករើសខ្លាំងមែនទេភ្លើង100គ្រាប់ហ្នឹងមិនដឹងនៅណាហើយកន្លែងនេះគឺខ្ញុំធ្វើការរត់ក្បែរក្បែរដើម្បីដើររយបានបន្តទៀតចឹងណាហើយដើររដើររទៅវីដេអូហ្នឹងក៏បានកាំមកដល់កន្លែងនេះទៅកាំមកដល់កន្លែងនេះដើម្បីដើររក enemy អត់ឃើញអញ្ចឹងណារកមកដល់កន្លែងនេះបានឃើញ enemy មួយបាញ់ពីរគ្រាប់បកតកបាត់ហើយគ្នាយើងហើយយើងធ្វើការរត់ក្បែរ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 ដើម្បីរក enemy អញ្ចឹងណាបាញ់ទៅណុកមួយបាត់ហើយនេះយើងការផ្ដាច់ឲ្យហើយភ្លាមភ្លាមកុំឲ្យគេស៊ីពេទ្យតនេះអញ្ចឹងណាអ្នកនរគ្នាហើយយើងក៏ធ្វើការរុំឈាមបងពីបងអីចឹងទៅដើម្បីធ្វើការមកកម្លាំងយើងមកវិញអញ្ចឹងណាបន្ទាប់ពីយើងបោកឈាមមកអីពេញហើយយើងក៏ធ្វើការសបេសបាដើររជួយ support គ្នាយើងអញ្ចឹងណាតែវាទៅក្នុងតកករហូតគ្នាយើងខ្ញុំបាញ់គ្មានត្រូវបាញ់បានមួយគ្រាប់ដែរហើយបន្ទាប់មកយើងក៏ធ្វើការចូលទៅចាចូលទៅក៏មានអារម្មណ៍ថាអត់ស្រួលឃើញថាមនុស្សវានៅជុំវិញអញ្ចឹងយើងខ្លាចចូលទៅនៅកណ្ដាលគេពិបាកទប់ឲ្យគ្នាយើងអញ្ចឹងយើងក៏ធ្វើការមកគេនៅក្លបងនេះទៅដើម្បីមើលស្ថានភាពថាមនុស្សណាខ្លាចអញ្ចឹងណាគ្នាបន្ទាប់ពីកបែកបែលអស់រយៈពេលជាយូរម៉ោងហ្នឹងក៏បានឃើញអ្វីមួយម្យ៉ាងសួរក៏ធ្វើការរត់បកមកវិញដើម្បីចូលស៊ូនចូលអីកបែកបែអញ្ចឹងទៅបើកម៉ូទៅម៉ែអើយក្រហមញ៉ាំងពេញផ្ទះគ្នាក៏ធ្វើការរត់ទៅរកជួយគ្នាយើងជួយគ្នាយើងបាញ់មួយលើផ្ទះនេះបាញ់គ្មានត្រូវទេគ្នាយើងបាញ់អត់ចូលក្បាលវាបោកទៅកក់មួយគ្នាយើងវាលេងលឿនខ្លាំងតែគ្នាយើងវាម្នាក់ឯងទៀតហើយឥឡូវយើងធ្វើការបាញ់បំបាច់ទៅកវាដើម្បីចូលបាញ់អញ្ចឹងណាហើយកន្លែងនេះខ្ញុំអត់ដឹងគ្នាគេណុកទេមួយណុកហើយគ្នាវាបាញ់ដល់តែពេលខ្ញុំបាញ់បាញ់កក់ទៅវាដាច់បាត់ហើយនឹងគ្នាយើងអើយចូលស្គួរស្ដាយខ្លាំងមែនតើហើយកន្លែងនេះខ្ញុំបានប៉ះគ្នាគេចូលមកទៀតគ្នាយើងខ្ញុំបោកទៅកក់បោកអីខ្ញុំអត់ឃើញគ្នាយើងអត់ឃើញគ្នាគេគ្នាមិនដឹងទៅនៅណាអត់ឃើញរត់មកបាញ់ណុកគ្នាខ្ញុំបាត់នេះខ្ញុំក៏ចូលទៅដល់ដាក់ទៅបាញ់អត់ដឹងវានៅណាដាច់ team បាត់គ្នាយើងអើយគួរស្ដាយខ្លាំងមែនតើហើយកន្លែងនេះខ្ញុំបានតែធ្វើលេខ4ទេហើយខ្ញុំបាន Hero X ហើយអ្នកនរគ្នាបាន Hero X ហើយណាជួយ comment ប្រាប់ខ្ញុំម្នាក់មួយផងយ៉ាតែប៉ុណ្្នឹងទេវីដេអូសង្ឃឹមអ្នកនរគ្នាកុំភ្លេចជួយ Subscribe និង Like Channel របស់ខ្ញុំម្នាក់មួយមកហើយវាជា channel ទី4ហើយខ្ញុំនឹងធ្វើវីដេអូទី5ទី6ឲ្យអ្នកនរគ្នាមើលបន្តបន្តទៀតដើម្បីសប្បាយកែអបសុកអីចឹងណាអ្នកនរគ្នាហ្នឹងហើយអរគុណច្រើនសូមជម្រាបលាអ្នកនរគ្នា។